សូមស្វាគមន៍មកកាន់កម្មវិធីព័ត៌មានកីឡាជាតិនិងអន្តរជាតិរបស់ទ្រូទូ Fresh News សម្រាប់ព័ត៌មានកីឡាជាតិការប្រកួតបាល់ទាត់ពានរង្វាន់សម្ដេចហេងសំរិនត្រូវបានបើកការប្រកួតហើយគណៈលោកវង្សសុតឧបត្ថម្ភ5000ដុល្លារបន្ថែមការប្រកួតពានរង្វាន់សម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនលើកទី2បានបើកការប្រកួតជាផ្លូវការហើយកាលពីល្ងាចថ្ងៃទី26ខែសីហាឆ្នាំ2018នៅពហុកីឡដ្ឋានជាតិក្រុមវត្តមានរបស់លោកវង្សសោតរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចអតីតយុវជននិងយុវនិទេសសម្បទានិងជាតំណាងសម្ដេចអគ្គមហាពញ្ញាចក្រីហេងសំរិនប្រធានរដ្ឋសភាជាតិហើយឆ្លៀតក្នុងឱកាសនោះលោកក៏បានប្រកាសឧបត្ថម្ភថវិកាចំនួន20លានរៀលដល់គណៈកម្មាធិការរៀបចំពានរង្វាន់ដើម្បីលើកទឹកចិត្តនឹងជំរុញព្រឹត្តិការណ៍នេះឲ្យកាន់តែជោគជ័យថែមទៀតខ្លាំងក្នុងឱកាសនោះលោកវង្សសោតបានសម្ដែងការកោតសរសើរចំពោះគណៈកម្មាធិការរៀបចំការប្រកួតនិងវាតម្លៃខ្ពស់ចំពោះសមិទ្ធផលឆ្នាំកន្លងមកដែលជំរុញឲ្យការប្រកួតពានរង្វាន់លក្ខណៈមហាជនមួយនេះទទួលបានផ្លែផ្កានិងបន្តរៀបចំជាលើកទី2ក្នុងឆ្នាំ2018នេះដោយហេតុនេះលោករំពឹងថាការប្រកួតនៃក្រុមនីមួយៗនឹងចូលរួមការប្រកួតនិងចូលរួមចំណែកជាមួយនឹងគណៈកម្មាធិការរៀបចំការប្រកួតតាមរយៈការប្រកួតដោយគោរពគោលការណ៍ការ play នឹងប្រឹងប្រែងឲ្យអស់ពីសមត្ថភាពដើម្បីអភិវឌ្ឍសមត្ថភាពពិសេសកីឡាករខ្មែរក្មេងដែលមានក្តីស្រមៃចង់ក្លាយជាកីឡាករអាជីពបានសម្រេចគោលដៅរបស់ខ្លួននៅថ្ងៃអនាគតផងដែរបន្ថែមលើកនេះលោករដ្ឋមន្ត្រីបានសង្កត់ធ្ងន់ថាទោះបីការប្រកួតនេះចាត់ទុកជាការប្រកួតក្របខ័ណ្ឌមហាជនប៉ុន្តែយើងត្រូវដឹងថាបាល់ទាត់អាជីពក៏កើតចេញពីពាក់កណ្ដាលអាជីពឬមហាជននេះដែរតាមរយៈការប្រកួតជ្រើសរើសដោយផ្អែកលើសមត្ថភាពនិងទេពកោសល្យរបស់កីឡាករជំនាញដូច្នេះខ្ញុំចាត់ទុកព្រឹត្តិការណ៍នេះគឺជាផ្នែកមួយដើម្បីគាំទ្រនិងជំរុញយុទ្ធនាការរៀបចំដំណើរការឆ្ពោះទៅត្រៀមធ្វើជាម្ចាស់ផ្ទះក្នុងកីឡាអាស៊ីហ្គេមលើកទី32នាឆ្នាំ2023ដែលរាជរដ្ឋាភិបាលកម្ពុជានិងគណៈដឹកនាំសហព័ន្ធពាក់ព័ន្ធកំពុងយកចិត្តទុកដាក់ជាខ្លាំងនាពេលបច្ចុប្បន្នលោកធូលនាងប្រធានគណៈកម្មាធិការបានបញ្ជាក់ថារដូវកាលនេះគឺមាន21ក្រុមនិងបែងចែកជា4ពូលពីនេះក្រុមនឹងប្រើពេល72ខែដើម្បីចម្រាញ់រកក្រុមជើងខ្លាំងគណៈប្រាក់រង្វាន់លើកទឹកចិត្តរួមមានក្រុមជើងឯកទទួលបាន32លានរៀលជើងឯករងទទួលបាន20លានរៀលនិងក្រុមលេខ3ទទួលបាន14លានរៀលរួមទាំងរង្វាន់ផ្សេងៗទៀតគោលបំណងសំខាន់របស់ពាននេះគឺដើម្បីបង្កើនសាមគ្គីភាពនិងបំផុសស្មារតីចូលរួមលេងកីឡាហើយជៀសវាងឆ្ងាយពីអំពើអបាយមុខផ្សេងៗក៏ដូចជារួមចំណែកអភិវឌ្ឍវិស័យកីឡាបាល់ទាត់នៅកម្ពុជាផងដែរដោយឡែកចំពោះលទ្ធផលការប្រកួតបាក់ឆាក់ចំនួន2ប្រកួតកាលពីម្សិលមិញគឺក្រុម TN កណ្ដាល FC បានវាយបកតាមស្មារតីក្រុមសម្ព័ន្ធគណៈកម្មាធិការសម្របសម្រួលនិស្សិតនិងបញ្ញវន្តកម្ពុជាដោយលទ្ធផល1ទៅ1និងក្រុមពុស្នុកាទទួលបាន3ពិន្ទុដំបូងក្រោយយកឈ្នះក្រុមយុវជនប្រខាទីស្វាយរៀងដោយលទ្ធផល3ទៅ2យ៉ាងណាមិញការប្រកួតដណ្ដើមពានរង្វាន់នេះគឺប្រើប្រាស់ទីលានពហុកីឡដ្ឋានជាតិតែវិធីបើកនិងបិទគ្រាដែលការប្រកួតជំរុញនឹងធ្វើឡើងនៅទីលាន KMX Park សូមបញ្ជាក់ផងដែរថានេះគឺជាការប្រកួតបាល់ទាត់ពានរង្វាន់សម្ដេចហេងសំរិនលើកទី2ហើយកម្មវិធីព័ត៌មានកីឡាមួយនេះឧបត្ថម្ភដោយ Safe Phone Technology